អរគុណសម្រាប់ស្រទាប់អូហ្សូនគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់ការពារជីវិតរស់នៅក្នុងភពផែនដីដូច្នេះត្រូវរួមសហការគ្នាដើម្បីកាត់បន្ថយនិងការលុបបំបាត់ការប្រើប្រាស់សារធាតុបំផ្លាញស្រទាប់អូហ្សូនដើម្បីរំលឹកដល់កិច្ចខិតខំប្រឹងប្រែងរបស់មនុស្សជាតិក្នុងការទប់ស្កាត់ការបំផ្លាញស្រទាប់អូហ្សូននិងការកាត់បន្ថយការកើនឡើងនៃកម្ដៅលើភពផែនដីរយៈពេលកន្លងមកជាពិសេសដើម្បីបំផុសស្មារតីមហាជនពីគ្រប់មជ្ឈដ្ឋានឲ្យបន្តចូលរួមគាំទ្រនិងសហការជាមួយរដ្ឋាភិបាលនៃបណ្ដារដ្ឋភាគីក្នុងការថែរក្សាការពារស្រទាប់អូហ្សូនតាមរយៈការកាត់បន្ថយនិងលុបបំបាត់ការប្រើប្រាស់សារធាតុបំផ្លាញស្រទាប់អូហ្សូនរាជរដ្ឋាភិបាលកម្ពុជានិងបណ្ដាប្រជាជាតិលើសកលលោកបានរួមគ្នាប្រារព្ធទិវាអូហ្សូនពិភពលោកក្រោមប្រធានបទ30ឆ្នាំនៃពិធីសាមុងរ៉េអាល់រួមគ្នាការពារជីវិតលើភពផែនដីថ្លែងនៅក្នុងសន្និសីទសារព័ត៌មានកាលពីព្រឹកថ្ងៃទី15ខែកញ្ញាឆ្នាំ2017ឯកឧត្តមអៀងសុផាឡេតអនុរដ្ឋលេខាធិការក្រសួងបរិស្ថានមានប្រសាសន៍ថាការប្រារព្ធទិវានៅថ្ងៃស្អែកនេះមានសារៈសំខាន់ណាស់សម្រាប់លើកកម្ពស់ការយល់ដឹងសាធារណៈអំពីភាពចាំបាច់និងសារៈប្រយោជន៍នៃការថែរក្សាការពារស្រទាប់អូហ្សូនដែលជារបាំងការពារភពផែនដីពីកាំរស្មីពណ៌ស្វាយ30ឆ្នាំនៃពិធីសារមួយរួមគ្នាការពារជីវិតលើភពផែនដីការប្រារព្ធទិវានេះគឺមានអត្ថន័យដើម្បីអបអរសាទរនៅជោគជ័យដ៏ប្រណមមួយដែលមនុស្សលោកយើងបានរួមគ្នាសហការគ្នាដោះស្រាយបញ្ហាបរិស្ថានសម្រាប់ប្រជាពលរដ្ឋយើងនេះជាជោគជ័យរបស់ពិភពលោកហើយបញ្ហាអូហ្សូននៅក្នុងឆ្នាំនេះនៅពេលនេះគឺមិនស្ថិតជាបញ្ហាធំសម្រាប់មនុស្សលោកយើងទេទោះជាយ៉ាងណាក៏ដោយទោះបីជាយើងចូលពិធីនេះដើម្បីអបអរសាទរជោគជ័យដល់ប្រជាពលរដ្ឋក៏ដោយយើងមានបញ្ហាប្រឈមមួយដែរដូចជាតែទាំងនោះយើងត្រូវរួមគ្នាបន្តបំផុសការយល់ដឹងឲ្យបានកាន់តែប្រពោះកាន់ទៀតនិងបន្តរួមគ្នាសហការគ្នាចាប់ដៃគ្នាដើម្បីធ្វើយ៉ាងណាស្ដារឲ្យបាន 100% ឡើងវិញជាមួយគ្នានេះឯកឧត្តមអនុរដ្ឋលេខាធិការក៏បានក្រើនរំលឹកដល់ប្រជាពលរដ្ឋក្នុងប្រទេសនិងប្រទេសនៅលើសកលលោកទាំងអស់សូមចូលរួមឲ្យបានកាន់តែខ្លាំងក្លាធ្វើយ៉ាងណាសម្ដៅធានាឲ្យបាននូវគុណភាពបរិស្ថានសុវត្ថិភាពនៃប្រព័ន្ធអេកូឡូស៊ីនិងការរស់នៅដោយចីរភាពសម្រាប់មនុស្សជាតិគ្រប់ជំនាន់ហើយទិន្នន័យខ្ញុំសូមអរគុណដល់ស៊ីជួនយើងអរគុណដល់ជាកម្ពុជាទីពិភពលោកទាំងមូលជាជនដែលរស់នៅក្នុងលោកទាំងមូលធ្វើយ៉ាងណាជួយគ្នាអំពីបកតាមយើងធ្វើយ៉ាងណាឲ្យមានការប្រុងប្រយ័ត្នក្នុងការប្រើប្រាស់សារធាតុដែលធ្វើឲ្យអាចធ្វើឲ្យមានផលប៉ះពាល់ដល់សុខភាពមូលបាទមានតែវិធីនេះទេដែលយើងអាចការពារសារធាតុនេះបានយ៉ាងស្រុងនៅសុខភាពមូលរបស់យើងមានតែចំណុចនេះដែលយើងអាចបាទកាត់បន្ថយទៅផលប៉ះពាល់ទាំងការកើនឡើងនៃដែលបានដែលយើងផងចាក់សំខាន់មួយចំនួនជាងជាងដែលកើតឡើងដំណើរការជ្រាបចូលនៅរកខណ្ឌស្មីទីមូលដ្ឋានរបស់ប្រជាជនសូមបញ្ជាក់ផងដែរថាទិវាអូហ្សូនពិភពលោកគឺជាប្រជាជាតិនិងរដ្ឋាភិបាលចំនួន197ប្រទេសលើពិភពលោករួមគ្នាប្រារព្ធធ្វើឡើងដែលឆ្នាំនេះជាខួបលើកទី32នៃការបង្កើតអនុសញ្ញាទីក្រុងវីយ៉ែនស្ដីពីកិច្ចការពារស្រទាប់អូហ្សូននិងជាខួបលើកទី30ការបង្កើតពិធីសាមុងរ៉េអាល់ស្ដីពីសារធាតុបំផ្លាញស្រទាប់អូហ្សូន